សួស្តីអ្នកទាំងអស់គ្នាពេលនេះគឺដល់ថ្ងៃដែលនេះខ្ញុំត្រូវមកគឺមុនវងគឺកុំភ្លេចចង្កឹះគឺយកចង្កឹះមកសម្រាប់ទល់វាមួយសិនដើម្បីកុំឲ្យវារលំនេះគឺអ្នកនរគ្នាមួយខ្នែគូបែបវែងមែនទេណាអ្នកនរគ្នាមិនត្រឹមមានតែប៉ុណ្្នឹងទេខាងក្នុងក៏មានដូចគ្នាអញ្ចឹងចាំខ្ញុំនឹងកាត់វាចេញគឺយើងត្រូវតែកាត់វាចេញមកមើលវារឿយៗដើម្បីកុំឲ្យវានឹងមកយាងសានអាហារដែលយើងឬគឺដើម្បីកុំឲ្យវាមកយាងសានអាហារលឹកជីយើងនៅខាងលើគឺកាត់វាចេញឲ្យអស់ពីក្រោមកង់ហ្វូមណាអ្នកនរគ្នាគឺមិនមែននៅពីលើគឺច្រើនមែនតើត្រូវតែមកមើលខាងក្រោមដើម្បីកុំឲ្យវាដោះខ្នែងមកច្រើនកាលណាវាដោះខ្នែងមកច្រើនអញ្ចឹងទៅវាធ្វើឲ្យបន្លែយើងខាងលើនេះអត់សូវល្អហ្មងទេអញ្ចឹងថ្ងៃនេះក៏មានបែបជាវីដេអូខ្លីៗសម្រាប់ការចែករំលែកដែលនេះខ្ញុំដាំជីអង្កាមហើយនឹងមើលថែវាឲ្យវាធ្វើម៉េចឲ្យវានៅល្អដូចរាល់ដងដែលបងប្អូនបានឃើញគឺល្អបែបនេះOK អរគុណជម្រាបលាបងប្អូនអរគ្នា bye bye។